បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel YouTube Cam 50បាទឥឡូវយើងមកទស្សនាការប្រកួតគូទី2បាទដែលជាគូមិត្តភាពអន្តរជាតិការប្រកួតលក្ខណៈ3ទឹកទាត់ឆ្វេងមួយរបស់ពេជ្រកក្កដាបង្គោលក្រហមគឺពេជ្រកក្កដាកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ឯបង្គោលខៀវគឺកីឡាករម៉ារ៉ុកបាទឡាស៊ីនអេហ្សាវីបាទឡាស៊ីននេះគឺកម្ពស់គេខ្ពស់បាទ1ម៉ែត្រ82ណោះហើយប្រវត្តិប្រកួតរបស់គេ22ប្រកួតគឺគេចាញ់តែ2ទេគេឈ្នះ20ទាត់ឆ្វេងមួយរបស់ពេជ្រកក្កដាទាត់ឆ្វេងកក្កដាទាត់បំរុងឲ្យខូចដៃតែម្ដងថ្ងៃនេះកូនសិស្សលោកគ្រូពេជ្រសុផាន់គឺ5នាក់បងប្អូនបាទឥឡូវនេះបើកទំព័រថ្មីគឺពេជ្រកក្កដាទាត់ឆ្វេងមួយពីកក្កដាដរិចឆ្វេងពីកីឡាករម៉ារ៉ុកម៉ាត់ឆ្វេងធុងទឹករបស់កក្កដាដើរចូលធាក់ឆ្វេងទាត់ស្ដាំខាងលើម៉ាត់ស្ដាំពីកីឡាករម៉ារ៉ុកបាទឡាស៊ីនទាត់ឆ្វេងមួយពីកក្កដាសងទៅវិញម៉ាត់ស្ដាំមួយឡាស៊ីនចូលដៃឆ្វេងពេញរបស់កក្កដាម៉ាត់ឆ្វេងធុងទឹកអីយចូលតាណាចេះម្ដាយឆ្វេងរបស់ពេជ្រកក្កដាមិញបងប្អូនណាបាទដូចពាក្យលោកគ្រូពេជ្រសុផាន់ថាម្ដាយពីរដៃបើកលុយទៀតសង្ស័យព្រោះពីសប្តាហ៍មុនមកពេជ្រកក្កដាក៏ផ្ដួលកីឡាករអ៊ីរ៉ង់ឲ្យសន្លប់ក្នុងទឹកទី1ដែរម៉ាត់ឆ្វេងស្ដាំឆ្វេងរបស់កក្កដាស្ដាំពីរដៃទៅវិញតែអត់ចូលឆ្វេងរបស់កក្កដាតាមទាត់ស្ដាំម៉ាត់ស្ដាំសងពីកីឡាករឡាស៊ីនស្ដាំឆ្វេងពីកក្កដាកក្កដាគៀងដេញតាមទាត់ស្ដាំម៉ាត់ស្ដាំពីឡាស៊ីនដូរដៃគ្នាឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងរបស់កក្កដាឆ្វេងវិញក៏អត់ដល់ធាក់ឆ្វេងម៉ាំងប៉ើងម៉ាំងប៉ើងដេញតាមស្ដាំឆ្វេងធុងទឹកបាទម្ដាយពីរដៃបើកលុយចុកពោះបាត់ហើយបងប្អូនបាទចុកណែនអរ៉ាលោកអញ្ញាកដាលោកគ្រូវ៉ៃសវ៉ាត់បាទកំពុងតែរាប់ទៅលើកីឡាករឡាស៊ីនអេហ្សាវីបាទលើកទី2ក្នុងទឹកទី1បាទអូប្រឈប់បាត់ហើយបងប្អូនបាទប្រឈប់បាត់ហើយបាទម្ដាយពីរដៃបើកលុយបាត់ហើយបាទចប់បាត់ហើយពាក់កដាផ្លូវមិនទាន់បានស្រួលបួលផងទឹកទី1បាទកីឡាករពេជ្រកក្កដាផ្ដួលកីឡាករម៉ារ៉ុកឲ្យលោកអញ្ញាកដាលបាញ់ឈប់ការប្រកួតតែម្ដងបាទឥឡូវយើងមកទស្សនាការប្រកាសលទ្ធផលក៏ដូចជារូបភាពយឺតយឺតបាទរូបភាពយឺតយឺតអូអាមួយដៃដវងចូលទៅណាចេះអូចុងចឹងយ៉ានីផ្លឹបផ្លឹបមួយដៃឆ្វេងនេះពេញកញ្ចប់មាត់អូកញ្ចប់មុខបដ ாய் បងប្អូនបាទស្ដាំអូយយម៉ាំងផុងម៉ាំងផុងបាទបាទជ័យជំនះគឺបានទៅលើបង្គោលក្រហមពេជ្រកក្កដាបាទផ្ដួលកីឡាករម៉ារ៉ុកឲ្យលោកគ្រូអញ្ញាកដាបាញ់ឈប់ការប្រកួតត្រឹមទឹកទី1បាទជម្រាបលាពុកម៉ែបងប្អូនបាទ។